Hello អ្នកទាំងអស់គ្នាថ្ងៃនេះធម្មតាមក surprise ម៉ាក់ម៉ែតើ surprise អ្នកផ្ទះឥឡូវមានអីអ្នកផ្ទះ surprise វិញចប់ចប់ស៊ីនហ្មងនេះអត់ផ្ទះចាក់សោឡើងជិតឈឹងហើយអត់មានណានៅផ្ទះលីចប់មកក្រោយតែមន់ទានៅក្រោយឥឡូវមកភ្លុកអើយអត់យល់ទេអីថាមក surprise គាត់ឯងឥឡូវគាត់ surprise វិញចាប់ហើយអីអ្នកផ្ទះមានអានៅលីចង់ surprise អ្នកផ្ទះហេអត់ទេប្រាប់មុនទេឥឡូវមានអីនេះចិត្តឆឹងអត់មានអីចូលផ្ទះលីនៅតែនេះទៅនៅរមន់ទាក្រោយហ្នឹងទៅចប់ចប់ស៊ីនហ្មងវិញហ្នឹងថាអើយមក surprise អ្នកផ្ទះអីឡើយអើយអត់យល់ទេណាអ្នកឆឹងមើលដល់មន់ឯងទាក្រោយហ្នឹងទៅលទ្ធផលមកផ្ទះអត់ប្រាប់អ្នកផ្ទះហេអត់ប្រាប់ម៉ែឆ្លើយអូខេចឹងអត់មានអីទេវីដេអូនេះតាមពិតថាមក surprise គាត់ឥឡូវមក surprise គាត់ឥឡូវគាត់ surprise វិញអត់ណាស់ផ្ទះតាប្អូនគាត់នៅដែរអូខេអរគុណបាយបាយ